ាងធីមអេស្ប៉ាញបោះសម្ដីចំចំបែបនេះទៅកាន់លោកហ្សឺវ៉ាណាព័ត៌មានរៀងរាល់ម៉ោងក៏មកជួបលោកអ្នកដោយ CSB Sport Official ទៀតហើយបងប្អូនប្រិមិត្តខាងអេស្ប៉ាញគេបាននិយាយថាបើទៅប្រកួតនៅឯទឹកដីនៃប្រទេសអេស្ប៉ាញគឺត្រូវតែយកកីឡាករខ្លាំងខ្លាំងមកកុំយកកីឡាករដែលមិនខ្លាំងហើយជាមិនរបស់មិនពិតប្រសិនបើយករបស់មិនពិតមកទេមិនបាច់មកទីនេះទេនេះគឺជាការលើកឡើងរបស់ភាគីខាងអេស្ប៉ាញព្រោះខាងគេចង់ជួបជុំនឹងជើងខ្លាំងរបស់យើងបងប្អូនប្រិមិត្តមកតាមដានជាមួយនឹងខ្ញុំបាទតាកតងនឹងរឿងរ៉ាវដែលក្រុងនឹងនាំយកកីឡាករគុណខ្មែររបស់យើងទៅប្រកួតនៅឯទឹកដីនៃប្រទេសអេស្ប៉ាញវិញម្ដងពីព្រោះការពីថ្ងៃទី5ខាងគេបានមកលេងគុនខ្វែរបស់យើងចំនួន2រូបមកហើយបងប្អូនអ្នកគ្រប់ត្រួតនៅវិស័យប្រដាល់គុនខ្វែរជាតិនិងអន្តរជាតិដែលពីការប្រកួតដល់កក្រើកនៅក្នុងកម្មវិធីប៊ូស្រងគុនខ្វែរដណ្ដើមខ្សែក្រវ៉ាត់កម្រិតអន្តរជាតិកម្ពុជាអេស្ប៉ាញនៅក្នុងការប្រកួតលក្ខណៈ Foreman Tournament ទម្ងន់60គីឡូក្រាមដែលមានកីឡាករគុនខ្វែរយើងចំនួន2រូបគឺកីឡាករមាសប៊ុនថេននិងកីឡាករធនវណ្ណាដែលនៅត្រូវប៉ះជាមួយនឹងកីឡាករអេស្ប៉ាញចំនួន2រូបដូចគ្នានោះគឺកីឡាករ Mario Alvarez និងកីឡាករ Julio នៅក្នុងការប្រកួតដល់កក្រើកនៅចុងបញ្ចប់នៃកម្មវិធីអ្នកឈ្នះខ្សែក្រវ៉ាត់ Marathon Tournament គឺកីឡាករ Mia Bonten ដែលបានចូលខ្លួនមកជំនួសកីឡាករ Ren David បន្ទាប់ពីចប់បេសកកម្មដល់កក្រើកនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយ៉ាងណាមិញលោកសឺវណ្ណាដែលជាស្ថាបនិកគុនខ្មែរ Haha Super Fight និងក្រុងរៀបចំនៅមហាព្រឹត្តិការណ៍ដ៏ធំសម្បើមមួយទៀតនៅឯទឹកដីប្រទេសអេស្ប៉ាញវិញម្ដងដូច្នេះមានន័យថាធីមកូនខ្មែរយើងត្រៀមលេងទឹកភ្លៀងនៅឯអេស្ប៉ាញវិញម្ដងទៅក្នុងនោះមាន4ប្រភេទទម្ងន់ដែលនឹងត្រៀមចូលមកប្រកួតមាន54គីឡូក្រាមចំនួន2រូប60គីឡូក្រាមចំនួន1រូប65គីឡូក្រាមចំនួន1រូបនិងគីឡូ57គីឡូក្រាម1រូបតើបងប្អូនគិតថាកីឡាកររូបណាដែលមានសមត្ថភាពសមក្នុងការប្រកួតចេញទៅប្រកួតនៅប្រទេសអេស្ប៉ាញនាពេលខែខាងមុខបន្ទាប់នេះកុំភ្លេចចូលរួមខមមិនចែករំលែកតើបងប្អូនពេញចិត្តជាមួយនឹងកីឡាកររូបណាខ្លះក្នុងប្រភេទងួន54គីឡូក្រាម57គីឡូក្រាម60គីឡូក្រាមនិង65គីឡូក្រាមបើចូលចិត្តនៅវីដេអូមួយនេះកុំភ្លេចខមមិននិងแชร์ម្នាក់មួយផងសូមអរគុណ។